ខ្ញុំចង់ឲ្យ AI ជួយប្រាប់ពីវិធីសាស្ត្រក្នុងការដោះស្រាយបំណុលឧទាហរណ៍ណាឥឡូវយើងសួរអំពីចំណេះដឹងវិញទៅដល់ AI បាទសួស្តី AI សូមជួយប្រាប់វិធីសាស្ត្រឲ្យខ្ញុំក្នុងការដោះស្រាយបំណុលបន្តិចឥឡូវចាំមើល AI ប្រាប់យើងថាម៉េចឥឡូវខ្ញុំបញ្ជូនទៅឲ្យបងប្អូនបាទវិធីសាស្ត្រក្នុងការដោះស្រាយបំណុលដោយប្រសិទ្ធភាពនេះបងប្អូនបាទអូច្រើនមែនទែនបាទអញ្ចឹងគតិបណ្ឌិតនៅចំណេះដឹងណាបងប្អូនចង់សួរពីអ្វីគឺ AI សាហាវមែនទែនបាទប្រាប់យើងទាំងអស់ឥឡូវទៅឲ្យបងប្អូនបាទចាំមើលយើងមើលទាំងអស់គ្នាបាទគេមានចំណុច1 2 3 4របស់គេត្រឹមត្រូវណាបាទ OK បងប្អូនបាទនេះគឺជារបៀបក្នុងការសួរឥឡូវនេះ AI បានប្រាប់យើងណាអញ្ចឹងយើងអានមើលទៅបើសិនជាវាសមស្របជាមួយនឹងអ្វីដែលអឺតថភាពជាក់ស្ដែងរបស់យើងហើយយើងគិតថាត្រឹមត្រូវយើងយកទៅអនុវត្តវានឹងចេញជាសមិទ្ធផលក៏ដូចជាចេញជាលទ្ធផលឲ្យបងប្អូនអ្វីដែលខ្ញុំបានបង្ហាញទៅដល់ពុកម៉ែបងប្អូនក៏ដូចជាលោកអ្នកនេះគ្រាន់តែជាការចាប់ផ្ដើមប្រើរបស់ខ្ញុំបាទលើកដំបូងទេប៉ុន្តែខ្ញុំចង់ជំរាបថាសម្រាប់ Get ខ្មែរ AI នេះគឺវាមានវិសាលភាពធំធេងវាមានចំណេះដឹងរាប់ពាន់លានចំណេះនៅក្នុងនេះដែលយើងមិនទាន់បានដឹងអញ្ចឹងខ្ញុំកំពុងតែបាទខំប្រឹងសិក្សាស្រាវជ្រាវក៏ដូចជាប្រឹងខំរៀនបន្តបាទដើម្បីយល់ឲ្យបានច្បាស់ដើម្បីបានប្រើវាឲ្យបានកាន់តែជ្រាបច្បាស់អញ្ចឹងបងប្អូនឃើញទេសក្តានុពលនៃ Get ខ្មែរ AI មួយនេះគឺវាបានជួយយើងខ្លាំងមែនទែនអ្វីដែលពិសេសជាងនេះទៅទៀតគឺផលិតផលមានន័យថាផលិតផលក្នុងស្រុកមួយនេះ Get ខ្មែរ AI ក្នុងស្រុកមួយនេះគឺមានចំណុចពិសេសមួយទៀតគឺសម្រាប់បងប្អូនដែលចង់ដឹងចង់ចេះចង់យល់បងប្អូនអាចអញ្ជើញមករៀនដោយផ្ទាល់បានដោយមិនមានគិតលុយអ្វីទាំងអស់បាទគឺ free អញ្ចឹងបងប្អូនចង់ចេះចង់ដឹងចង់យល់អំពីការប្រើប្រាស់កាន់តែលឿនយើងមករៀនមកតែបើសិនជាបងប្អូនគិតថាមិនបាច់មករៀនក៏បានដែរមើលតែត្រឹមវីដេអូដែលក្នុងការណែនាំក៏បងប្អូនអាចប្រើបានដែរប៉ុន្តែបើសិនជាបងប្អូនមករៀនគឺចំណេះជំនាញក្នុងការប្រើកាន់តែស្ទាត់កាន់តែលឿនបងប្អូនអាចយកទៅប្រកបមុខរបរអាជីវកម្មរកស៊ីរបស់បងប្អូនកាន់តែមានប្រសិទ្ធភាព។